ទរជាស្គីចិនជាទីគោរពកាលពីថ្ងៃទី16ខែកញ្ញាកន្លងទៅនេះចិនបានដាក់ពាក្យស្នើសុំជាផ្លូវការចូលជាសមាជិកទី12នៃកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរប៉ាស៊ីហ្វិកស្របពេលជាមួយគ្នាមានបទវិភាកអន្តរជាតិមួយបានចោទជាសំណួរថាហេតុអ្វីបានជាចិនចង់ចូលរួមក្នុងកិច្ចព្រមព្រៀងពាណិជ្ជកម្មប្រឆាំងចិននេះដូច្នេះដើម្បីឲ្យជ្រាបកាន់តែច្បាស់ជាបន្តសូមអញ្ជើញអស់លោកអ្នកទទួលជ្រាបជាមួយនឹងខ្លឹមសារទាំងស្រ
បានដាក់ពាក្យស្នើសុំជាផ្លូវការចូលជាសមាជិកទី12នៃកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរប៉ាស៊ីហ្វិកឬហៅកាត់ថា CPTPP. CPTPP គឺជាកិច្ចព្រមព្រៀងពាណិជ្ជកម្មមួយកើតចេញពីកិច្ចព្រមព្រៀងភាពជាដៃគូអន្តរប៉ាស៊ីហ្វិកដែលប្រមូលផ្តុំបណ្តាប្រទេសនៅជុំវិញខ្សែក្រវាត់ប៉ាស៊ីហ្វិកដែលតំណាងឲ្យដើម្បីកំណត់សញ្ញាបួនភាគរយនៃ GDP សកល ក៏បំណងមួយនៃការបង្កើតកិច្ចព្រមព្រៀងនេះឡើងគឺដើម្បីកាត់បន្ថយកំឲ្យបណ្ដាប្រទេសនានាពឹងផ្អែកខ្លាំងពេកទៅលើការធ្វើពាណិជ្ជកម្មជាមួយចិនហើយលើកកម្ពស់មុខមាត់ជាមេដឹកនាំពិភពលោករបស់សហរដ្ឋអាមេរិកអតីតកិច្ចព្រមព្រៀង TPP ត្រូវបានចុះហត្ថលេខាដោយប្រទេសជាសមាជិកចំនួន12ក្នុងនោះរួមមានទាំងសហរដ្ឋអាមេរិកក្រោមសម័យដឹកនាំនៃអតីតប្រធានាធិបតីលោកបារ៉ាអូបាម៉ាកាលពីឆ្នាំ2016ប៉ុន្តែអតីតប្រធានា
ថា TPP កាលពីឆ្នាំ2017ដោយសម្អាងថាកិច្ចព្រមព្រៀងនេះសម្រាប់ការងាររបស់ប្រជាជនអាមេរិកនៅឆ្នាំបន្ទាប់គឺឆ្នាំ2018ទើបសមាជិក11ផ្សេងទៀតដែលនៅសេសសល់ដូចជាអូស្ត្រាលីប្រ៊ុយណេកាណាដាស៊ីលីជប៉ុនម៉ាឡេស៊ីមិចស៊ីកណូវេសេឡង់ប៉េរូសង្ហបុរីនិងវៀតណាមបានរួមគ្នាបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរប៉ាស៊ីហ្វិកដែលហៅកថា CPTPP គេនឹងចាំបានថានៅក្នុងកិច្ចប្រជុំកំពូលនាយកប្រតិបត្តិនៃវេទិកាសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកឬហៅកថា EPIC CEO កាលពីខែវិច្ឆិកាឆ្នាំ2020ប្រធានាធិបតីចិនលោកស៊ីជីនពីងបាននិយាយថាទីក្រុងប៉េកាំងកំពុងពិចារណាជាវិជ្ជមានលើការស្នើសុំចូលជាសមាជិក CPTPP ហើយក្រោយការប្រកាសនេះក្រុមមន្ត្រីចិនបានចាប់ផ្ដើមជួបពិភាក្សាជាមួយក្រុមមន្ត្រីជាសមាជិក CPTPP បាទតាមក្រុមអ្នកជំនាញការស្នើសុំចូលជាសមាជិក CPTPP របស់ចិនមិនមែនជារឿងងាយស្រួលឡើយហើយចិនក៏ដឹងរឿងនេះច្បាស់ជាងនរណាទាំងអស់ផងដែរត្បិត CPTPP ត្រូវបានបង្កើតឡើងមានគោលបំណងចម្បងដើម្បីប្រឆាំងការកាន់កាប់អធិបតេយ្យរបស់ចិនដូច្នេះបាទដឹងថាស្មុគស្មាញទៅហើយហើយអ្វីបានចិននៅតែទទូចចង់ចូលជាសមាជិកពេលវេលាដែលចិនប្រកាសស្នើសុំជាផ្លូវការចូលជាសមាជិក CPTPP បានធ្វើឲ្យគេនឹកស្មានមិនដល់ក្រុមមន្ត្រីពាណិជ្ជកម្មជាច្រើនធ្លាប់បានសន្និដ្ឋានថាទីក្រុងប៉េកាំងនឹងតាមដានយ៉ាងប្រុងប្រយ័ត្នបំផុតចំពោះការវិវត្តទាំងឡាយនៃនីតិវិធីស្នើសុំចូលជាសមាជិក CPTPP របស់ចក្រភពអង់គ្លេសដែលទើបតែចាប់ផ្ដើមដំណើរការកាលពីពេលថ្មីៗនេះជាមុនសិនមុននឹងដាក់ដំណើរការជាផ្លូវការណាមួយពោលធ្វើបែបនេះគឺចិនចង់យកគំរូតាមអង់គ្លេសនិងយកពេលវេលាបន្ថែមដើម្បីប្រមូលការគ្រប់គ្រងពីបណ្ដាប្រទេសជាសមាជិក CPTPP ធ្វើដូច្នេះទើបការស្នើសុំរបស់ខ្លួនទទួលបានចម្លើយតបជាវិជ្ជមានមកវិញការស្នើសុំរបស់ចិនក្នុងកាលៈទេសៈបច្ចុប្បន្នធ្វើឲ្យគេពិបាកស្មានណាស់ពីចេតនាពិតប្រកបរបស់ចិនការប្រកាសរបស់ចិនធ្វើឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីសហរដ្ឋអាមេរិកអង់គ្លេសនិងអូស្ត្រាលីប្រកាសបង្កើតសម្ព័ន្ធភាពយោធាត្រីភាគីថ្មីមួយកាលពីថ្ងៃទី15ខែកញ្ញាដែលគេមើលឃើញពីគោលដៅទៅរកចិនហើយនៅថ្ងៃទី16ខែកញ្ញាដដែលនោះដែរសហភាពអឺរ៉ុបបានបញ្ចេញយុទ្ធសាស្ត្រឥណ្ឌូ-ប៉ាស៊ីហ្វិកថ្មីមួយរបស់ខ្លួនដោយស្នើឲ្យមានការបង្កើនទំនាក់ទំនងសេដ្ឋកិច្ចកាន់តែជិតស្និទ្ធជាមួយកោះតៃវ៉ាន់ការវិវត្តស្ថានភាពបែបនេះធ្វើឲ្យអ្នកជំនាញខ្លះយល់ថាការសុំចូលជាសមាជិក CPTPP របស់ចិនគឺជាការឆ្លើយតបទៅនឹងការបង្កើតសម្ព័ន្ធភាពត្រីភាគីអាមេរិកអង់គ្លេសនិងអូស្ត្រាលីដែលហៅកថា AUKUS ប៉ុន្តែភ្លាមៗនោះអ្នកនាំពាក្យក្រសួងការបរទេសចិនលោកចៅលីជៀនបានអះអាងថាសំណើរបស់ចិនមិនមានជាប់ពាក់ព័ន្ធនឹង AUKUS នោះទេត្បិតសំណើនេះត្រូវបានលើកឡើងដោយលោកស៊ីជីនពីងតាំងតែពីខែវិច្ឆិកាឆ្នាំមុនមកម្ល៉េះជាការប៉ុណ្ណាចិនប្រហែលជាមិនមានគោលដៅតែទៅលើ AUKUS នោះទេតែចិនសម្លឹងឃើញប្រយោជន៍រយៈពេលវែងនឹងធំជាងនេះសម្រាប់ចិនការចូលរួមក្នុងកិច្ចព្រមព្រៀង CPTPP គឺជាឱកាសមួយឲ្យទីក្រុងប៉េកាំងលើកកម្ពស់មុខមាត់របស់ខ្លួនលើឆាកអន្តរជាតិក្នុងនាមជាអ្នកការពារពាណិជ្ជកម្មពហុភាគីនិងសេរីប្រឆាំងនឹងការធ្វើពាណិជ្ជកម្មគំពីនិយមជាក់ស្ដែងនៅក្នុងបទវិចារណកថាដោយស្រង់សម្ដីអ្នកវិភាគម្នាក់កាសែតរដ្ឋចិន Global Times បាន
ដែលបានប្រកាសថាខ្លួនមិនចង់ឲ្យមានការប្រឆាំងនឹងសហរដ្ឋអាមេរិកដែលនៅតែបន្តស្ថិតនៅក្រៅកិច្ចព្រមព្រៀងពាណិជ្ជកម្មនេះ ក្រៅតែពីប្រជែងជាមួយអាមេរិកចិនមានគោលដៅដ៏សំខាន់មួយទៀតនោះគឺតៃវ៉ាន់ដែលត្រូវបានគេរាយការណ៍ថាបានជួបដំណឹងពីចេតនាចង់ចូលរួមក្នុង ការទីផ្សារដ៏ធំរបស់ចិនដើម្បីស្ដារសេដ្ឋកិច្ចសកលលោកជាក់ស្ដែងបើតាមនីតិវិធីរបស់CPTPP ការទទួលយកប្រទេសណាមួយជាសមាជិកគឺត្រូវធ្វើឡើងតាមគោលការណ៍កុងសង់ស៊ីសឬការសម្រេចចិត្តជាឯកច្ឆន្ទពីសមាជិកដែលនៅសេសសល់ទាំង11ប្រទេសបែបលើនីតិវិធីកុងសង់ស៊ីសនេះចិនពិបាកនឹងអាចចូលជាសមាជិកបានណាព្រោះអូស្ត្រាលីដែលកំពុងមានចំនួនស្ទើរគ្រប់វិស័យជាមួយចិនស្រាប់ក្នុងនោះបានបង្ហាញចំហចំទាស់រួចទៅហើយចំណែ
CPTPP ក្នុងពេលអនាគតដ៏ខ្លីនោះគឺមិនចាំបាច់និយាយអ្វីច្រើនទេដោយប្រទេសជាសមាជិកដទៃនិងបង្ហាញចំហទាំងរឹងជាមួយចិនប៉ុន្តែមកទល់នឹងពេលនេះសហរដ្ឋអាមេរិកនៅតែស្ថិតនៅក្រៅកិច្ចព្រមព្រៀង CPTPP ដោយអ្នកនាំពាក្យសេតវិមានលោកស្រីចេនផ្សាគីបានបញ្ជាក់ច្បាស់ច្បាស់កាលពីសប្ដាហ៍មុនថាការសម្រេចចិត្តទទួលឬមិនទទួលយកចិនគឺជាសិទ្ធិសម្រេចរបស់សមាជិក CPTPP នេះមានន័យថាអាមេរិកនៅតែស្ទាក់ស្ទើរហើយការបន្តដកខ្លួនពីកិច្ចព្រមព្រៀងពាណិជ្ជកម្មប្រពៃណីជាមួយសម្ព័ន្ធមិត្តបែបនេះទៀតសោតវាអាចនឹងធ្វើឲ្យប្រទេសដទៃចាប់ផ្ដើមនឿយណាយហើយអាចនឹងពឹងផ្អែករឹតតែខ្លាំងលើទីផ្សារចិនក៏ថាបានកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ